សិនរៀងមានមកបណាបើមកវាអីណាមកហើយនឹងជីនេះបើម៉ាស៊ីនវារាវស្អែកទៅជីនេះជាកន្លែងដែលជីករោគរោគរ៉ែរោគវត្ថុបុរាណបាទនៅចំណុចនេះគឺភូមិកូនក្អែកគេហៅថា
នៅជក់មាត់បឹងព្រះទន្លេបាទចន្លោះអូពូក្រុមវាមានសុទ្ធតែប្រដាប់រាវរាវមាសរាវសុទ្ធតែមានប្រដាប់ឧបករណ៍ទំនើបទំនើបដែលយកមករុករាវមិនដឹងថាមានអីនៅក្នុងដីហ្នឹងទេបាទកន្លែងនេះមួយហើយកន្លែងនេះគឺជាអាចជាបុរាណដ្ឋានអាចជាបុរាណដ្ឋានឬក៏អានឹងបើតាមប្រវត្តិសាស្ត្រគឺកន្លែងនេះគឺបុរាណដ្ឋានហើយវត្តនេះអីនៅក្នុងតំបន់ហ្នឹងអញ្ចឹងអានេះហៅថាបឹងព្រះទន្លេស្ថិតនៅភូមិសាស្ត្រភូមិកូនខ្មែរនេះវារែងទៀតភូមិសម្បូរស្រុកប្រាសាទសម្បូរខេត្តកំពង់ធំបាទហើយនេះជារដៅមួយហើយយើងបាទមើលប៉ែលមានពាក់ព័ន្ធទាំងអស់បាទសិទ្ធជាសមត្ថកិច្ចបដោយកម្លាំងប្រាប់អាវុធផ្សេងៗគឺមានការពាក់ព័ន្ធបាទពាក់ព័ន្ធគុកខិតគ្នារត់អលិចហ្មងអាម៉ូ